បាទជម្រាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាជាទីគោរពលោកគ្រូឈ្មោះរឿនរាសីមកពីវិទ្យាល័យប្រសិទ្ធសវ័តសាលារៀនចំនួនថ្មីលោកគ្រូបង្រៀនមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី12ហើយថ្ងៃនេះលោកគ្រូនឹងធ្វើការសង្ខេបមេរៀនដែលពាក់ព័ន្ធជាមួយនឹងមេរៀនទី2កម្លាំងអន្តរម៉ូលេគុលបញ្ចប់តែម្ដងដែលស្ថិតនៅក្នុងជំពូកទី2សមាសធាតុក្នុងសូលូសិនទឹកនិងកម្លាំងអន្តរម៉ូលេគុលបាទអញ្ចឹងសម្រាប់វត្ថុនៅថ្ងៃនេះវិញទី1គឺបងប្អូនអាចប្រៀបធៀបសមាសធាតុអ៊ីយ៉ុងនិងម៉ូលេគុលអញ្ចឹងពាក្យថាសមាសធាតុអ៊ីយ៉ុងហើយនិងពាក្យថាសមាសធាតុម៉ូលេគុលតើវាមានភាពខុសគ្នាដោយរបៀបណាខ្លះហើយនឹងទី2នោះគឺបងប្អូនអាចធ្វើការប្រៀបធៀបកម្លាំងអ៊ីយ៉ុងកម្លាំងឌីប៉ូលីប៉ូលនិងកម្លាំងរបាយលន្ដនតើកម្លាំងទាំង3ប្រភេទនេះតើវាខុសគ្នាដូចម្តេចដែរនឹងទី3នោះគឺបងប្អូនអាចធ្វើការប្រៀបធៀបចំណុចរំពុះនៃសមាសធាតុទាំង3នឹងបានអញ្ចឹងសមាសធាតុទាំង3យើងមានអីគេខ្លះមានសមាសធាតុអ៊ីយ៉ុងមានសមាសធាតុកូវ៉ាឡង់ប៉ូលែនិងសមាសធាតុកូវ៉ាឡង់ដាយមន្ដមិនប៉ូលែអញ្ចឹងអាសមាសធាតុទាំង3ហ្នឹងតើវាមានភាពខុសគ្នាអីគេខ្លះបាទហើយសម្រាប់សារៈសំខាន់របស់យើងវិញទី1គឺបងប្អូនអាចទទួលបានចំណេះដឹងក្នុងការប្រៀបធៀបសមាសធាតុអ៊ីយ៉ុងនិងសមាសធាតុម៉ូលេគុលហើយសមាសធាតុម៉ូលេគុលគឺយើងបែងចែកជា2នៅក្នុងនឹងបន្ថែមទៀតដែលមានប្រភេទពួកកូវ៉ាឡង់ប៉ូលែនិងកូវ៉ាឡង់មិនប៉ូលែបាទចំណែកទី2នោះគឺបងប្អូនអាចយល់ដឹងពីភាពខុសគ្នារវាងកម្លាំងអ៊ីយ៉ុងកម្លាំងឌីប៉ូលីប៉ូលនិងកម្លាំងរបាយលន្ដនអញ្ចឹងពាក្យថាកម្លាំងអ៊ីយ៉ុងតើវាកើតឡើងដោយលក្ខណ្ឌមួយណាបើយើងអាចហៅវាថាជាកម្លាំងអ៊ីយ៉ុងហើយកម្លាំងឌីប៉ូលីប៉ូលតើវាកើតឡើងនៅក្នុងលក្ខណ្ឌមួយណាដែរទើបយើងអាចហៅវាថាជាប្រភេទកម្លាំងឌីប៉ូលីប៉ូលនិងកម្លាំងរបាយលន្ដនវិញតើលក្ខណ្ឌអីបានអាចបង្កើតឲ្យវាមានកម្លាំងរបាយលន្ដននឹងកើតឡើងបាទនឹងទី3នោះគឺបងប្អូនអាចធ្វើការប្រៀបធៀបចំណុចរំពុះរបស់សមាសធាតុទាំង3នឹងតើរូបរាងសមាសធាតុអ៊ីយ៉ុងសមាសធាតុម៉ូលេគុលហើយនិងសមាសធាតុផ្សេងផ្សេងទៀតតើមួយណាដែលវាគួរតែមានចំណុចរំពុះនឹងគឺខ្ពស់ជាងគេហើយមួយណាដែលមានចំណុចរំពុះទាបជាងគេបាទអញ្ចឹងយើងចូលទៅកាន់ខ្លឹមសាររបស់យើងតែម្ដងបាទអញ្ចឹងខ្លឹមសាររបស់យើងគឺលោកគ្រូមានរូបភាពទាំង3នេះដែលបងប្អូនអាចមើលបានអញ្ចឹងរូបភាពមួយនេះបើសិនជាយើងមើលមកអានេះគឺជាប្រភេទអង្គធាតុរឹងដែលជាសមាសធាតុអ៊ីយ៉ុងចឹងបើយើងមើលមកសមាសធាតុអ៊ីយ៉ុងនេះគឺវាមានប៉ុលបូកវាមានបន្ទុកបូកនៅក្នុងហ្នឹងហើយទាំងមានបន្ទុកដកនៅក្នុងហ្នឹងគឺបន្ទុកទាំងពីរហ្នឹងគឺដាច់ចេញពីគ្នាអត់នៅជាមួយគ្នាណាគឺបូកដាច់ដោយឡែកហើយដកនេះគឺដកដាច់ដោយឡែកប៉ុន្តែចំពោះសមាសធាតុឌីប៉ូលដែលមានកម្លាំងឌីប៉ូលតែជាប្រភេទពួកកូវ៉ាឡង់ប៉ូលែវិញអាហ្នឹងរូបភាពរបស់វាគឺបែបហ្នឹងគឺវាមានប៉ុលបូកហើយនឹងប៉ុលដកអត់ចេញជាបន្ទុកណាគឺប៉ូលបូកនិងប៉ូលដកខុសពីបន្ទុកបើបន្ទុកនេះគឺដាច់ចេញពីគ្នាប៉ុន្តែរវាងប៉ូលបូកប៉ូលដកនេះគឺអត់ដាច់ចេញពីគ្នាគឺវានៅជាប់គ្នាវាគ្រាន់តែកន្លែងដែលមានប៉ូលដកនេះគឺអេឡិចត្រុងដែលនៅខាងធាតុដែលមានប៉ូលបូកនេះវាខិតមករកប៉ូលដកនេះប៉ុន្តែដល់ពេលកន្លែងបូកនេះគឺវាខ្សត់អេឡិចត្រុងប៉ុន្តែចំពោះសមាសធាតុអ៊ីយ៉ុងវិញមិនអញ្ចឹងទេសមាសធាតុអ៊ីយ៉ុងវិញគឺអាកន្លែងប៉ូលដកនេះគឺវាទទួលអេឡិចត្រុងដាច់ចេញពីអាសាធាតុដែលមានប៉ូលបូកនេះតាមដងគឺអាប៉ូលបូកនេះគឺវាបានបោះអេឡិចត្រុងទៅឲ្យអាប៉ូលដកឲ្យអ្នកដែលមានបន្ទុកដកប៉ុន្តែកន្លែងនេះគឺអត់បោះទេគឺអេឡិចត្រុងគាត់តែរត់ទៅគៀកអ្នកដែលមានប៉ូលដកនេះទេអញ្ចឹងណាបាទចំណែកឯខាងក្រោមនេះគឺយើងតំណាងឲ្យប្រភេទពួកកម្លាំងរបាយលន្ដនអញ្ចឹងកម្លាំងរបាយលន្ដនកើតមានតែរបៀបណាគឺកើតមាននៅពេលណាដែរនេះអាតូមរបស់យើងនេះដោយសារតែអេឡិចត្រុងយើងដឹងហើយអេឡិចត្រុងគឺវារត់នៅជុំវិញអាតូមអញ្ចឹងដំណើរការឬក៏ទីតាំងរបស់វាគឺអត់ទៀងទាត់ទេអញ្ចឹងពេលណាដែរអេឡិចត្រុងនេះវារត់មកដល់ខាងមួយច្រើនអញ្ចឹងនឹងធ្វើឲ្យទីតាំងកន្លែងនេះវាពោពេញទៅដោយអេឡិចត្រុងអាចកើតចេញជាប៉ូលដកនៅត្រង់នេះ
ហើយដល់ពេលកន្លែងមួយទៀតនេះដែលវាខ្វះលេខត្រង់ដែលលេខចុងទៅបានរត់ទៅកន្លែងផ្សេងហ្នឹងអញ្ចឹងនឹងធ្វើឲ្យវានឹងលេចឡើងជាពោលពោលបូកកន្លែងអញ្ចឹងកន្លែងណាដែលមានពោលដកជាមួយកន្លែងដែលមានពោលបូកនេះពេលណាដែលវាប៉ះគ្នាអញ្ចឹងគឺវានឹងមានការប្រទាញគ្នានៅកន្លែងហ្នឹងអញ្ចឹងអាកន្លែងមួយនេះហើយដែលយើងឲ្យឈ្មោះថាជាប្រភេទពពួកដែលមានកម្លាំងរបាយរបាយលំដំហ្នឹងឯងបាទអញ្ចឹងដើម្បីកាន់តែច្បាស់លោកគ្រូក៏មានសំណួរបន្ថែមទៀតដែរដែលជាសំណួរទី1បាទអញ្ចឹងសំណួរទី1គឺថាសារធាតុមួយណាដែលមានកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនបាទអញ្ចឹងលោកគ្រូក៏មានចម្លើយច្រើនកទឹកហើយខវិញគឺ CH4 ដែលជាឧស្ម័នមេតាននិងចម្លើយគោសូដ្យូមក្លរូនិងចម្លើយខគឺដែកពីអុកស៊ីតបាទអញ្ចឹងបងប្អូនមានរយៈពេល30វិនាទីដើម្បីធ្វើការឆ្លើយទៅកាន់សំណួរទី1នេះបាទអញ្ចឹងយើងសាកគិតមើលពេលដែលយើងនិយាយថាកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងបើសិនជាយើងនិយាយពាក្យថាកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនប្រកបជាមានន័យថាម៉េចដែរប្រកបជាមានន័យថាក្នុងនោះច្បាស់ណាស់ប្រកបជាមានអ៊ីដ្រូសែនហើយអញ្ចឹងបើមានអ៊ីដ្រូសែនយើងមើលចម្លើយយើងចម្លើយយើងមានតែកអនខទេដែលមានអ៊ីដ្រូសែនអញ្ចឹងចម្លើយកនិងខគឺយើងត្រូវការដកវាចេញយើងអត់យកវាមកគិតទេអញ្ចឹងយើងចាប់ដើមគិតទៀតតើកជាមួយនឹងខនោះមួយណាដែលវាស័ក្តិសមជាងគេអញ្ចឹងចំពោះកម្លាំងអ៊ីដ្រូសែនបើមានសម្ព័ន្ធអ៊ីដ្រូសែនកើតឡើងបានលូតាតែប្រភេទនឹងវាមានអ៊ីដ្រូសែនភ្ជាប់គ្នាជាមួយនឹងសារធាតុមួយដែលមានកម្រិតអេឡិចត្រូវិជ្ជមាននឹងគឺខ្ពស់ឃើញទេអញ្ចឹងយើងមើលរវាងកនិងខតើមួយណាដែលមានសារធាតុមួយដែលមានកម្រិតអេឡិចត្រូវិជ្ជមានខ្ពស់ជាងគេអញ្ចឹងយើងឃើញភ្លាមភ្លាមតាមដងប្រកាសជាកហើយគឺទឹកហ្នឹងហើយអញ្ចឹងចំណាយត្រឹមត្រូវរបស់យើងគឺទឹកតែម្ដងដែលមានសម្ព័ន្ធអ៊ីដ្រូសែនបាទអញ្ចឹងពាក្យថាសម្ព័ន្ធអ៊ីដ្រូសែនចឹងសម្ព័ន្ធអ៊ីដ្រូសែនកើតឡើងរវាងម៉ូលេគុលទី1បាទរវាងម៉ូលេគុលទី1ហ្នឹងភ្ជាប់ជាមួយនឹងអាតូមអ៊ីដ្រូសែនដែលសកម្មចឹងទៅដោយសារអីដោយសារតែវាមានប៉ូលនៅក្នុងហ្នឹងអញ្ចឹងវានឹងបង្កើតបានទៅជាទ្វេតាអេឡិចត្រូនសរីរបស់អាតូមឬក៏ម៉ូលេគុលទី2ហ្នឹងដែលមានអេឡិចត្រូនវិជ្ជមានធំចឹងទៅចា៎នេះសរុបជារួមទៅមានន័យថាម៉េចមានថាសម្ព័ន្ធអ៊ីដ្រូសែនវាកើតមានបានលូត្រាតែអីគេលូត្រាតែមានអ៊ីដ្រូសែនហ្នឹងវាភ្ជាប់គ្នាជាមួយនឹងធាតុដែលមានកម្រិតអេឡិចត្រូនវិជ្ជមានហ្នឹងខ្ពស់មានអីគេខ្លះមានដូចជាអាសូតមានដូចជាអុកស៊ីសែនហើយនិងហ្វ្លុយអ័រចឹងអញ្ចឹងរវាងអាសូតអុកស៊ីសែនជាមួយហ្វ្លុយអ័រហ្នឹងគឺសុទ្ធតែជាធាតុមួយដែលមានកម្រិតអេឡិចត្រូវិជ្ជមានខ្ពស់ហើយពួកយើងដឹងហើយបើសិនជាយើងមើលទៅលើតារាងខួបរបស់យើងកម្រិតអេឡិចត្រូវិជ្ជមានគឺពីកើនឡើងពីក្រោមឡើងទៅលើហើយពីឆ្វេងមកខាងស្ដាំអញ្ចឹងទីតាំងរបស់អាសូតអុកស៊ីសែននិងហ្វ្លុយអ័រនេះគឺទីតាំងរបស់វានៅខាងស្ដាំនៃតារាងខួបហើយស្ថិតនៅខាងលើទៀតអញ្ចឹងមានថាទីតាំងកន្លែងហ្នឹងគឺជាទីតាំងមួយដែលមានកម្រិតអេឡិចត្រូវិជ្ជមានហ្នឹងគឺខ្ពស់អញ្ចឹងពេលណាដែលសារធាតុទាំង3ហ្នឹងមានអាសូតអុកស៊ីសែននិងហ្វ្លុយអ័រហ្នឹងភ្ជាប់ជាមួយនឹងអ៊ីដ្រូសែនអញ្ចឹងលក្ខខណ្ឌកន្លែងហ្នឹងគឺវានឹងអាចបង្កើតទៅជាសម្ព័ន្ធអ៊ីដ្រូសែនបន្ថែមទៀតអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនកន្លែងដែលយើងគូ3 3 train ហ្នឹងអាហ្នឹងគេឲ្យឈ្មោះថាសម្ព័ន្ធអ៊ីដ្រូសែនហ្នឹងអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនវាកើតរវាងម៉ូលេគុលមួយជាមួយម៉ូលេគុលមួយអញ្ចឹងមួយម៉ូលេគុលនេះគឺវាមានអាតូមអ៊ីដ្រូសែនហើយម៉ូលេគុលទឹកមួយទៀតវាមានអាតូមអុកស៊ីសែនដែលមានប៉ូលដកអញ្ចឹងកន្លែងដែលមានប៉ូលដប់កន្លែងដែលមានប៉ូលបូករបស់អ៊ីដ្រូសែននៃម៉ូលេគុលទឹកមួយផ្សេងទៀតនេះគឺវានឹងមានទំនាញជាមួយនឹងអុកស៊ីសែនដែលមានប៉ូលដកជាមួយនឹងម៉ូលេគុលទឹកផ្សេងទៀតឃើញទេអញ្ចឹងវានឹងភ្ជាប់គ្នានៅកន្លែងហ្នឹងកន្លែងនេះក៏ដូចគ្នាដែរវានឹងភ្ជាប់គ្នាបន្ថែមបន្តទៀតអញ្ចឹងធ្វើឲ្យម៉ូលេគុលទឹកហ្នឹងគឺវាផ្ដុំជាប់គ្នារហូតឧទាហរណ៍បើសិនជាយើងមើលទឹករបស់យើងឧទាហរណ៍បើសិនជាយើងដាក់ក្នុងដបឬក៏យើងដាក់ក្នុងក្រូបដបណាពេលដែលយើងដាក់ទឹកបញ្ចូលទៅយើងដាក់ទៅបើសិនជាយើងដាក់ពេញហើយក៏វាអត់ទាន់ហៀរដែរយើងបន្ថែមទឹក2 3ដំណក់ទៀតយើងឃើញថាទឹករបស់យើងរៀងប៉ោងឯងហើយហេតុអីបានវាប៉ោងបានមិនបានវាមិនហៀរអញ្ចឹងទៅដោយសារតែពួកហ្នឹងគឺវាមានសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនគឺវាចាប់
ម៉ូលេគុលទឹកហ្នឹងនៅជិតជិតគ្នាហ្នឹងអាចឲ្យធ្លាក់ដែរគឺវាចាប់នៅជាប់ទៅដល់ពេលយើងមើលទៅគឺឃើញថាវារៀងប៉ោងប៉ោងរៀងខ្ពស់ចឹងប៉ុន្តែបើសិនជាសារធាតុផ្សេងឧទាហរណ៍ដូចសាំងដូចសាំងចឹងដាក់ទៅគឺអាចចេញចឹងបានទេដោយសារអីដោយសារតែសាំងគឺវាអត់មានសម្ព័ន្ធអ៊ីដ្រូសែនទេអញ្ចឹងពេលដែលយើងដាក់មកគឺវានឹងហៀរវាអត់អាចបតក់ឲ្យវាឡើងខ្ពស់ដូចទឹកបានទេតែបើទឹកអាចបានដោយសារអីដោយសារតែទឹកហ្នឹងគឺវាមានសម្ព័ន្ធអ៊ីដ្រូសែនដែលវាអាចចាប់គ្នាវានឹងឲ្យនៅជាប់អញ្ចឹងជាប់ជាមួយគ្នាឃើញទេដល់ពេលអញ្ចឹងហើយក៏ធ្វើឲ្យទឹកហ្នឹងក៏អាចពុះហ្នឹងសីតុណ្ហភាពខ្ពស់ជាងសារធាតុដទៃទៀតដែលមានម៉ាតូមក៏ដូចជាម៉ាស់ម៉ូលេគុលហ្នឹងប្រហាក់ប្រហែលវាបានដូចគ្នាដែរបាទអញ្ចឹងនេះហើយគឺជាអ្វីដែលកើតឡើងសម្រាប់ប្រភេទសម្ព័ន្ធអ៊ីដ្រូសានហើយនឹងភាពខ្លាំងរបស់សម្ព័ន្ធអ៊ីដ្រូសានតែម្ដងអញ្ចឹងដើម្បីកាន់តែច្បាស់លោកគ្រូក៏មានសំណួរបន្ថែមទៀតដែរដែលជាសំណួរទី2តែម្ដងបាទអញ្ចឹងសំណួរទី2គេថាតើមួយណាដែលមានចំណុចរំពុះខ្ពស់ជាងគេបាទអញ្ចឹងចម្លើយកសូដ្យូមក្លរូចម្លើយខកាល់ស្យូមក្លរូចម្លើយកប៉ូតាស្យូមក្លរូនិងចម្លើយខគឺលីជូមក្លរូបាទហើយបងប្អូនមានរយៈពេល30វិនាទីដើម្បីគិតក៏ដូចជាពិចារណាទៅលើសំណួរទី2នេះអញ្ចឹងសំណួរទី2នេះបើសិនជាយើងមានសមាសធាតុ4យើងមានសូដ្យូមក្លរូកាល់ស្យូមក្លរូប៉ូតាស្យូមក្លរូហើយនិងលីជូមក្លរូអញ្ចឹងគេសួរថាតើមួយណាដែលគួរតែមានចំណុចរំពុះខ្ពស់ជាងគេអញ្ចឹងយើងត្រូវចាប់ដើមគិតមើលអ្វីដែលខុសគ្នាហើយនិងអ្វីដែលដូចគ្នាយើងមើលអ្វីដែលដូចគ្នារវាងករហូតដល់ខគឺសុទ្ធតែមានខ្លនៅក្នុងនោះទាំងអស់អញ្ចឹងមានថាការដែលធ្វើឲ្យសារធាតុទាំងមានចំណុចរំពុះខ្ពស់ឬក៏ទាបគឺมันអាស្រ័យលើខ្លតែវាអាស្រ័យលើលោហៈដែលនៅខាងមុខអាស្រ័យលើសូដ្យូមអាស្រ័យលើកាល់ស្យូមប៉ូតាស្យូមហើយនិងលីជូមក្នុងតែម្ដងអញ្ចឹងយើងមើលតើមួយណាវាគួរតែមានចំណុចរំពុះខ្ពស់ជាងអញ្ចឹងយើងគិតរវាងសូដ្យូមកាល់ស្យូមប៉ូតាស្យូមនិងលីជូមខុសគ្នាអីគេអាពួកហ្នឹងយើងត្រូវគិតចឹងអញ្ចឹងពេលដែលយើងគិតដល់ប៉ុណ្្នឹងហើយយើងអាចទស្សន៍ទាយប្រហាក់ប្រហែលថាអូមួយណាវាគួរតែមានចំណុចរំពុះហ្នឹងគឺខ្ពស់ជាងគេបាទអញ្ចឹងចម្លើយតាមត្រូវរបស់យើងគឺចម្លើយខគឺកាល់ស្យូមខ្លរូដោយសារតែសមាសធាតុទាំង4នេះគឺសុទ្ធតែជាសមាសធាតុអ៊ីយ៉ងអញ្ចឹងសមាសធាតុអ៊ីយ៉ងយើងដឹងហើយភាពខ្លាំងរបស់វាអាស្រ័យនឹងអីគេភាពខ្លាំងរបស់វាគឺអាស្រ័យទៅនឹងចំនួនបន្ទុករបស់វាអាហ្នឹងទី1ហើយមួយទៀតអាស្រ័យនឹងអីគេអាស្រ័យនឹងទំហំអាតូមរបស់វាបើមួយណាដែលមានទំហំអាតូមឬក៏ទំហំអ៊ីយ៉ងហ្នឹងតូចជាងគេអញ្ចឹងមួយហ្នឹងគឺនឹងអាចមានចំនួនពុះពោះជាងគេដែរប៉ុន្តែលក្ខខណ្ឌទី1ដែលគេត្រូវមើលហ្នឹងគឺគេមើលទៅលើបន្ទុករបស់វាអញ្ចឹងទៅអញ្ចឹងយើងឃើញថាចម្លើយខនៃការចុំខ្លោរួនហ្នឹងគឺបន្ទុករបស់វាគឺធំជាងគេធំជាងកធំជាងកហើយធំជាងខអញ្ចឹងហើយបានយើងជ្រើសរើសថាចម្លើយខហ្នឹងគឺជាចម្លើយដែរសមជាងគេនិងត្រឹមត្រូវជាងគេបាទអញ្ចឹងចម្លើយត្រឹមត្រូវហ្នឹងគឺការចុំខ្លោរួនហ្នឹងហើយដែលមានចំណុចពុះពោះជាងគេដោយសារតែវាហ្នឹងគឺមានបន្ទុកខ្ពស់ជាងគេអញ្ចឹងយើងដឹងហើយសមាសធាតុអ៊ីយ៉ងខ្លាំងភាពខ្លាំងរបស់វាហើយនិងភាពខ្សោយរបស់វាអាស្រ័យលើគេអញ្ចឹងអាស្រ័យទៅលើបន្ទុករបស់វាហើយនឹងទំហំរបស់អ៊ីយ៉ងបើសិនជាបន្ទុករបស់វាកាន់តែធំអញ្ចឹងនឹងធ្វើឲ្យចំនួនពុះក៏កាន់តែខ្ពស់ហើយមួយទៀតបើសិនជាទំហំអ៊ីយ៉ងរបស់វាកាន់តែតូចក៏ធ្វើឲ្យចំនួនពុះរបស់វាក៏កាន់តែខ្ពស់ដែរអញ្ចឹងជាឧទាហរណ៍យើងអាចនិយាយបានថាម៉េចយើងអាចនិយាយបានថាការជុំខ្លោរួនេះគឺមានចំនួនពុះខ្ពស់ជាងប៉ូតាស្យូមខ្លោរួដោយសារអីគេដោយសារតែការជុំខ្លោរួវាមានបន្ទុក2មែនទេការជុំគឺ Ca2 + Va2 អញ្ចឹងវាមានបន្ទុក2ហើយដល់ពេលប៉ូតាស្យូមវិញមានបន្ទុកតែមួយឯ K + Va ឡង់វាតែមួយទេអញ្ចឹងយើងសាកសម័យមើលអ្នកដែលមានបន្ទុក2+អញ្ចឹងមានថាប្រៀបបានដូចវានឹងមានដៃ2អញ្ចឹងមានដៃ2ចាប់ភ្ជាប់គេអញ្ចឹងឃើញទេអញ្ចឹងដល់ពេលនេះគឺវាចាប់ភ្ជាប់បានខ្លាំងជាងអញ្ចឹងនឹងធ្វើឲ្យចំណុចរំពុះរបស់វាគឺខ្ពស់ជាងដោយសារតែវាងាយលេងវាចាប់ភ្ជាប់នៅនឹងមកប៉ុន្តែបើប៉ូតាស្យូមវិញបើប៉ូតាស្យូមវិញគឺបន្ទុកតែមួយអញ្ចឹងអាចនិយាយបានថាមានដៃតែមួយទេអញ្ចឹងដៃតែមួយដល់ពេលទប់គេគឺពិបាកទប់អញ្ចឹងវារៀងខ្សោយជាងអ្នកដែលមានដៃ2អញ្ចឹងទៅអញ្ចឹងនឹងធ្វើឲ្យមិននឹងធ្វើឲ្យកាល់ស្យូមខ្លរូហ្នឹងគឺវាមានចំណុចរំពុះហ្នឹងខ្ពស់ជាងប៉ូតាស្យូមខ្លរូដោយហេតុតែកាល់ស្យូមខ្លរូហ្នឹងវាមាន
បន្ទុកធំជាងបាទអញ្ចឹងនេះគឺជាឧទាហរណ៍របស់យើងហើយនេះគឺជាឧទាហរណ៍ផ្សេងទៀតក៏យើងអាចធ្វើការប្រៀបធៀបបានដូចគ្នាដែរបើសិនជាយើងមានសូដ្យូមក្លរូជាមួយនឹងប៉ូតាស្យូមក្លរូអញ្ចឹងពីរហ្នឹងអ្នកដែលមានចំណុចពុះពោះជាងគេនោះគឺសូដ្យូមក្លរូហើយមូលហេតុទីគេគឺពាក់ព័ន្ធជាមួយនឹងកាំអ៊ីយ៉ង់បាទសូដ្យូមក្លរូកើតចេញពីសូដ្យូមជាមួយក្លមែនទេអញ្ចឹងពេលដែលវាប្រតិកម្មមួយគ្នាគឺសូដ្យូមនេះបានបោះអេឡិចត្រូនទៅឲ្យក្លរអញ្ចឹងក្លរទទួលអេឡិចត្រូនមកអញ្ចឹងសូដ្យូមវាបាត់អេឡិចត្រូនស្រទាប់ក្រៅអញ្ចឹងមានថាសូដ្យូមរបស់យើងនេះគឺវានៅសល់អេឡិចស្រទាប់អេឡិចត្រូនចំនួនតែ2ស្រទាប់ឯងគឺអញ្ចឹងបើចំនួន2ស្រទាប់ទំហំរបស់វាប៉ុណ្ណឹងប៉ុន្តែបើសិនជាប៉ូតាស្យូមវិញពេលដែលប្រតិកម្មដូចគ្នាគឺវានឹងបោះអេឡិចត្រូនទៅឲ្យក្លរដែរប៉ុន្តែវានៅសល់ប្រហែលវានៅសល់3ស្រទាប់អញ្ចឹងទំហំវាធំជាងសូយោមសូយោមនៅក្នុងខួបទី3អញ្ចឹងមាន3ស្រទាប់អញ្ចឹងពេលដែលវាបោះអេឡិចត្រូន1អញ្ចឹងធ្វើឲ្យវាបាត់ស្រទាប់ទី1ហ្នឹងអញ្ចឹងវានៅសល់តែ2ស្រទាប់ប៉ូតាស្យូមដូចគ្នាស្ថិតនៅក្នុងខួបទី4អញ្ចឹងមាន4ស្រទាប់អញ្ចឹងពេលដែលប្រតិកម្មវាបោះអេឡិចត្រូនទៅ1អញ្ចឹងធ្វើឲ្យវាបាត់បង់មួយស្រទាប់ហ្នឹងទៀតអញ្ចឹងធ្វើឲ្យវាសល់តែ3ស្រទាប់ទេអញ្ចឹងប៉ូតាស្យូម3ស្រទាប់ហើយសូយោម2ស្រទាប់អញ្ចឹង2ស្រទាប់តូចជាង3ស្រទាប់ហើយអញ្ចឹងកាណាតូចកាណាតូចនេះកម្លាំងទំនាញរវាងនវ័យយោជាមួយនឹងអាតូមក្លរនេះគឺវានៅជិតគ្នាអញ្ចឹងកម្លាំងវាខ្លាំងអញ្ចឹងធ្វើឲ្យវាទាញគ្នាក៏ខ្លាំងដែរអញ្ចឹងធ្វើឲ្យចំណុចកម្ពស់របស់វាគឺខ្ពស់ជាងប៉ូតាស្យូមក្លររូប៉ូតាស្យូមក្លររូនេះចំងាយពីនវ័យយោហើយនឹងអាតូមមួយនេះគឺឆ្ងាយពីគ្នាឃើញទេដោយសារតែទំហំវាធំអញ្ចឹងកាលណាកម្លាំងកាលណាវានៅរៀងឆ្ងាយពីគ្នាអញ្ចឹងកម្លាំងរបស់វាក៏រៀងខ្សោយដែរអញ្ចឹងកាលណាខ្សោយនឹងធ្វើឲ្យចំណុចកម្ពស់របស់វានឹងក៏ត្រូវតែទាបជាងអ្នកដែលមានកម្លាំងខ្លាំងដែលធ្វើការទប់វានឹងដែរឃើញទេចាហ្នឹងគឺចំពោះសមាធិអ៊ីយ៉ងគឺយើងទៅគិតលើពីហ្នឹងទី1គឺទៅលើបន្ទុករបស់វាហើយនឹងទំហំរបស់អ៊ីយ៉ងនឹងតែម្ដងបាទចឹងដើម្បីកាន់តែច្បាស់លោកគ្រូក៏មានសំណួរបន្ថែមទៀតដែរដែលជាសំណួរទី3បាទសំណួរទី3គេថាតើមួយណាដែលមានចំណុចពុះពោះជាងគេចំណាយកទឹកចំណាយខអ៊ីដ្រូសែនសុលភួរចំណាយកអាមួយញ៉ាក់និងចំណាយខគឺផូស្វីម pH 3បាទអញ្ចឹងបងប្អូនមានរយៈពេល30វិនាទីដើម្បីធ្វើការឆ្លើយតបជាមួយនឹងសំណួរទី3នេះអញ្ចឹងសំណួរទី3នេះបើសិនជាយើងមើលមកអ្វីដែលដូចគ្នាគឺមានអ៊ីដ្រូសែនដូចគ្នាអញ្ចឹងវាអាស្រ័យលើគេគឺអាស្រ័យទៅលើ O អាស្រ័យលើ S អាស្រ័យលើ N ឬក៏អាស្រ័យលើ P បើសិនជាអ្នកណាដែលខ្ពស់ជាងគឺយើងមើលទៅលើប្រភេទសារធាតុហ្នឹងអញ្ចឹងយើងទៅគិតមើលតើពីករហូតដល់ K នេះវាជាប្រភេទសមាសធាតុអីគេសិនទៅគិតអញ្ចឹងសិនណាអញ្ចឹងពីករហូតដល់ K វាជាសារធាតុអីគេគឺសុទ្ធតែជាប្រភេទសារធាតុដែលមានសម្ព័ន្ធឌីប៉ូលទាំងអស់ឬក៏យើងអាចនិយាយបានថាជាប្រភេទពួកកូវ៉ាឡង់ប៉ូលែរអញ្ចឹងបើពួកកូវ៉ាឡង់ប៉ូលែរភាពខ្លាំងរបស់វាយើងដឹងហើយគឺខ្លាំងទៅលើអីគេគឺខ្លាំងទៅលើភាពប៉ូលែរនៃសារធាតុហ្នឹងហើយនឹងសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងយើងមើលទៅបើសិនជាមួយណាដែលមានសម្ព័ន្ធអ៊ីដ្រូសែនគឺយើងអាចចាត់ទុកថាវាហ្នឹងគឺមានចំណុចពុះពោះជាងគេអញ្ចឹងបើសិនជាយើងមើលណាកទឹកគឺមានសម្ព័ន្ធអ៊ីដ្រូសែនខអ៊ីដ្រូសែនសម្ពួរអត់មានទេសម្ព័ន្ធអ៊ីដ្រូសែនកើតមានបានលូត្រាតែមិនលូត្រាតែមានអ៊ីដ្រូសែនហ្នឹងភ្ជាប់ជាមួយ O ភ្ជាប់ជាមួយ N ហើយនឹង F អញ្ចឹង K ក៏យើងត្រូវបានដកចេញដែរអញ្ចឹងអ្វីដែលយើងត្រូវគិតគឺមានករហូតដល់ K នេះ K និង K ហ្នឹងគឺសុទ្ធតែអាចបង្កើតសម្ព័ន្ធអ៊ីដ្រូសែនបានអញ្ចឹងបើសុទ្ធតែអាចបង្កើតសម្ព័ន្ធអ៊ីដ្រូសែនបានយើងត្រូវគិតមើលតើមួយណាដែលគួរតែមានចំនួនពុះពោះជាងអញ្ចឹងរវាង O ហើយនឹង N យើងត្រូវគិតពីកម្រិតអេឡិចត្រូវិជ្ជមានរបស់វាមក O គឺកម្រិតអេឡិចត្រូវិជ្ជមានខ្ពស់ជាង N អញ្ចឹងមានន័យថាម៉េចមានថាទឹកប្រកបជាមានចំណុចកម្ពស់ហ្នឹងគឺខ្ពស់ជាងហើយអញ្ចឹងចម្លើយដែលស័ក្តិសមរបស់យើងគឺចម្លើយកតែម្ដងគឺទឹកដែលឡាយចំពោះអាមូញ៉ាវិញគឺកម្រិតអេឡិចត្រូវិជ្ជមានរបស់វារៀងខ្សោយជាងទឹកអញ្ចឹងធ្វើឲ្យវាហ្នឹងគឺមិនសូវជាមានចំណុចកម្ពស់ខ្ពស់ដូចទឹកប៉ុន្មានទេហើយនេះគឺជាការបកស្រាយរបស់យើងដោយសារមួយទៀតហេតុផលទៀតនោះគឺដោយសារអីដោយសារតែទឹកគឺវាមានសម្ព័ន្ធអ៊ីដ្រូសែនច្រើនជាងដែរទឹកមានសម្ព័ន្ធអ៊ីដ្រូសែនច្រើនជាងគេ
អញ្ចឹងក៏ធ្វើឲ្យវាហ្នឹងមានចម្រិតពុះពោះជាងជាងគេដែរអញ្ចឹងចំពោះសមាសធាតុគោបឡង់ប៉ូលែរភាពខ្លាំងរបស់វាអាស្រ័យលើគេគឺអាស្រ័យទៅនឹងភាពប៉ូលែររបស់សមាសធាតុហ្នឹងហើយនឹងវាមានកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនហើយបើសិនជាមានកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនហ្នឹងច្រើនជាងគេទៀតណាអញ្ចឹងនឹងធ្វើឲ្យវាហ្នឹងក៏មានចម្រិតពុះពោះជាងទៅតាមនឹងដូចគ្នាដែរបាទអាហ្នឹងគឺជាហេតុផលដែលធ្វើឲ្យទឹកហ្នឹងគឺមានចម្រិតពុះពោះជាងហើយយើងសាកមើលដោយឡែកដោយហេតុតែយើងថាទឹកនេះមានចម្រិតពុះពោះជាងអាមញ្ញយើងមើលទឹកណានេះកន្លែងដែលអាចបង្កើនសម្ព័ន្ធអ៊ីដ្រូសែនបានគឺមានច្រើនកន្លែងជុំវិញទឹកនេះគឺមានរហូត14កន្លែងដែលអាចបង្កើនសម្ព័ន្ធអ៊ីដ្រូសែនបានអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនកើតមាននៅពេលដែលអ៊ីដ្រូសែននេះវាមកភ្ជាប់គ្នាជាមួយនឹងធ្វើតាអេឡិចត្រូនដែលមិនចងសម្ព័ន្ធរបស់ម៉ូលេគុលទឹកនេះដែលមាននៅលើអុកស៊ីសែននេះអញ្ចឹងពេលណាដែលអ៊ីដ្រូសែននឹងវាភ្ជាប់ជាមួយនឹងអុកស៊ីសែននេះអញ្ចឹងវានឹងបង្កើតសម្ព័ន្ធអ៊ីដ្រូសែនឡើងកន្លែងនេះក៏ដូចគ្នាប៉ុន្តែបើសិនជាយើងមើលទៅលើអាមញ្ញៈវិញណាបើយើងមើលទៅលើអាមញ្ញៈវិញគឺអត់អញ្ចឹងទេដោយសារអីដោយសារតែអាមញ្ញៈកន្លែងដែលអាចបង្កើតសម្ព័ន្ធអ៊ីដ្រូសែនបានគឺនេះកន្លែងធ្វើតាអេឡិចត្រូនដែលមិនចងសម្ព័ន្ធនេះអញ្ចឹងពេលដែលវាភ្ជាប់ជាមួយនឹងអ៊ីដ្រូសែនហ្នឹងគឺអស់ហើយអត់មានអាចភ្ជាប់កន្លែងណាផ្សេងទៀតដូចទឹកទេដោយសារតែទឹករបស់យើងគឺអាកន្លែងធ្វើតាដែលមិនចងសម្ព័ន្ធហ្នឹងវាមាន2កន្លែងអញ្ចឹងមានថាវាអាចភ្ជាប់កន្លែងសម្ព័ន្ធហ្នឹង2កន្លែងដែរហើយមួយទៀតអ៊ីដ្រូសែននេះគឺសុទ្ធតែអាចភ្ជាប់បានទៀតអញ្ចឹងអាចនិយាយបានថាឡើង14កន្លែងប៉ុន្តែបើអាមញ្ញៈយើងវិញភ្ជាប់បានតែ2ទេដោយសារអីគេដែរដោយសារតែកន្លែងធ្វើតាអេឡិចត្រូនមិនចងសម្ព័ន្ធនេះមានតែមួយធ្វើតាទេអញ្ចឹងអាចចងកន្លែងហ្នឹងបាន1ហើយដល់ពេលអ៊ីដ្រូសែនមួយទៀតក៏អាចចងបានតែ1ទៀតដែរអញ្ចឹងមានថាអាចមាន2កន្លែងអញ្ចឹងទៅឃើញទេហេតុអីបានយើងថាចុះកន្លែងនេះចងបានអត់កន្លែងនេះចងបានអត់ចំណាយចងបានប៉ុន្តែចងបានតែមួយកន្លែងទេដោយសារអីដោយសារតែម្នាក់កន្លែងដែលភ្ជាប់គេដែលត្រូវបោះអេឡិចត្រូនឲ្យគេហ្នឹងគឺមានតែមួយកន្លែងទេនៅក្នុងម៉ូលេគុលហ្នឹងមួយអញ្ចឹងគឺវាអាចភ្ជាប់បានតែកន្លែងហ្នឹងមួយតែបើទឹកយ៉ាងហោចណាស់ក៏វាមាន2កន្លែងដើម្បីភ្ជាប់ដែរអញ្ចឹងធ្វើឲ្យអុកស៊ីសំទោសធ្វើឲ្យអ៊ីដ្រូសែនទាំងអស់ដែលមាននៅក្នុងម៉ូលេគុលទឹកមួយហ្នឹងគឺសុទ្ធតែអាចមានសម្ព័ន្ធអ៊ីដ្រូសែនជាមួយនឹងម៉ូលេគុលទឹកផ្សេងផ្សេងទៀតបាទអាហ្នឹងគឺជាហេតុផលកាលណាដែលយើងគិតថាប្រភេទសមាសធាតុ covalent polar គឺយើងមើលទៅលើសម្ព័ន្ធ hydrogen វាបើសិនជាសម្ព័ន្ធ hydrogen ហ្នឹងជាសម្ព័ន្ធដែលខ្លាំងឬក៏មានច្រើនជាងអាហ្នឹងក៏វាមានចំណុចពុះពោះជាងឬក៏ខាងក្រោមនេះវិញគេថា CHPFP មានចំណុចពុះពោះជាង CF4 ដូចស្អាតគេគឺយើងគិតទៅលើភាព polar របស់វាអញ្ចឹងទម្រង់របស់ CHPFP ទម្រង់របស់ CHPFP គឺបែបនេះរវាង fluor ហើយនឹង hydrogenការទាញអេឡិចត្រូនរបស់វាអត់ដូចគ្នាទេអ៊ីដ្រូសែនមានកម្រិតអេឡិចត្រូអវិជ្ជមានខ្សោយប៉ុន្តែហ្វ្លុយអ៊ើវិញមានកម្រិតអេឡិចត្រូអវិជ្ជមានខ្ពស់អញ្ចឹងធ្វើឲ្យហ្វ្លុយអ៊ើនេះគឺវាទាញអេឡិចត្រូនពីច្រើននឹងខិតមករោវាអញ្ចឹងនឹងធ្វើឲ្យមានម៉ងម៉ងឌីប៉ូលនឹងកើតនៅត្រង់ទិសកន្លែងនេះអញ្ចឹងធ្វើឲ្យប្រភេទប្លុកនេះគឺនឹងកើតទៅជាបន្ទុកដកហើយប្លុកដែលខាងមានអ៊ីដ្រូសែននេះនឹងคล้ายទៅជាប្លុកដែលមានបន្ទុកបូកអញ្ចឹងធ្វើឲ្យអីគេធ្វើឲ្យសារធាតុនេះគឺជាសារធាតុ covalent polar ដែលប៉ូលដកនៅលើខាងប្លុកហ្វ្លុយអ៊ើនិងប៉ូលបូកនៅលើប្លុកអ៊ីដ្រូសែនប៉ុន្តែចំពោះ CF4 កាបូនទេត្រាហ្វ្លុយអ៊ើរួមវិញហ្វ្លុយអ៊ើហ្វ្លុយអ៊ើដូចគ្នាជុំវិញ4ហ្នឹងហ្វ្លុយអ៊ើនេះក៏ទាញហ្វ្លុយអ៊ើនេះក៏ទាញហ្វ្លុយអ៊ើទាំង4ក៏ទាញទាញទាំងអស់គ្នាអញ្ចឹងបើទាញទាំងអស់គ្នាកម្លាំងអា2នេះដែលផ្ទុយគ្នានេះកម្លាំងស្មើគ្នាដោយសារតែវាហ្វ្លុយអ៊ើដូចគ្នាហើយអាអ្នកដែលឈោជាងម្នាក់នេះក៏វាកំឡុងស្មើគ្នាអញ្ចឹងការទាញរបស់វាក៏ស្មើគ្នាអញ្ចឹងធ្វើឲ្យអីគេធ្វើឲ្យវានឹងអត់មានម៉ូម៉ង់ឌីប៉ូលកើតឡើងទេដោយសារតែកំឡុងវាទាញស្មើគ្នាអញ្ចឹងកំឡុងវានៅដដែលអានេះកំឡុងវាទាញស្មើគ្នាដែរអញ្ចឹងវានៅដដែលដែរអញ្ចឹងម៉ូម៉ង់ឌីប៉ូលអត់កើតមានទេអញ្ចឹងកាលណាម៉ូម៉ង់ឌីប៉ូលអត់កើតមាននឹងធ្វើឲ្យប្រភេទសមាសធាតុហ្នឹងគឺវាអត់អាចចេញជាប៉ូលបូក៏អត់អាចចេញទៅជាប៉ូលដកដែរអញ្ចឹងយើងថាអីគេយើងថា CF4 នេះគឺជាប្រភេទសមាសធាតុ covalent ដែលមិនប៉ូលែតែម្ដង
អញ្ចឹងកាលណាវាជាសមាជិកដែលមិនប៉ូលេអញ្ចឹងចំនួនពុំពាក្យទៅជៀបជាងអ្នកដែលមានដែលជាសមាជិកកូវឡង់ប៉ូលេហើយឃើញទេអញ្ចឹងធ្វើឲ្យ CHPFP នេះគឺមានចំនួនពុះពុះជាង CF4 តែម្ដងបាទអញ្ចឹងដើម្បីកាន់តែច្បាស់លោកគ្រូក៏មានសំណួរបន្តទៀតដែរដែលជាសំណួរទី4បាទអញ្ចឹងសំណួរទី4គេថាតើមួយណាដែលមានចំនួនពុះខ្ពស់ជាងបាទអញ្ចឹងចម្លើយកក្លចម្លើយខប្រូមនិងចម្លើយកអ៊ីយ៉ូតនិងចម្លើយខគឺ fly off អញ្ចឹងពពលមានរយៈពេល30វិនាទីដើម្បីធ្វើការគិតក៏ដូចជាឆ្លើយទៅកាន់សំណួរទី4នេះអញ្ចឹងគេសួរថារវាងពីករហូតដល់ខហ្នឹងតើមួយណាដែលគួរតែមានចំនួនពុះខ្ពស់ជាងគេអញ្ចឹងយើងសាកគិតមើលយើងអាចគិតមើលបានតើមួយណាដែលគួរតែខ្ពស់ជាងគេអញ្ចឹងណាអញ្ចឹងយើងមើលមកពេលដែលយើងគិតយើងត្រូវមើលថាតើពីករហូតដល់ខនេះទាំង4ហ្នឹងតើវាជាប្រភេទអីអញ្ចឹងទាំង4ហ្នឹងគឺសុទ្ធតែជាប្រភេទសមាធិកូវឡង់មិនប៉ូលែទាំងអស់អញ្ចឹងវារងនៅកម្លាំងរបាយលន្ដនអញ្ចឹងយើងដឹងហើយតើកម្លាំងរបាយលន្ដនវាខ្លាំងហ្នឹងអាស្រ័យលើអីគេអញ្ចឹងគឺអាស្រ័យទៅលើអីគេគឺអាស្រ័យទៅលើអេឡិចត្រូនដែលមាននៅក្នុងសមាធិហ្នឹងបើសិនជាវាមានអេឡិចត្រូនច្រើនណាអញ្ចឹងនឹងធ្វើឲ្យវាហ្នឹងគឺអាចមានចំនួនពុះខ្ពស់ជាងតែបើវាមានចំណុចសំទោសមានអេឡិចត្រូនតិចជាងវិញអញ្ចឹងនឹងធ្វើឲ្យវាហ្នឹងមានចំនួនពុះក៏ទាបជាងដែរអាហ្នឹងយើងទៅគិតចឹងបាទអញ្ចឹងពេលដែលគិតបានបែបហ្នឹងហើយគឺបងប្អូនអ្នកអាចរកចម្លើយឃើញតែម្ដងថាតើចម្លើយមួយណាបាទអញ្ចឹងចម្លើយតាមត្រូវរបស់យើងគឺចម្លើយកោតាមម្ដងគឺ D E Y O T បាទអញ្ចឹងយើងសាកគិតមើលដោយសារអីដោយសារតែ D E Y O T ឬក៏ E Y O T ហ្នឹងគឺវាមានអេឡិចត្រូនច្រើនជាងគេនេះយើងអាចមើលបាននេះនេះ fluor នេះ chlor នេះ brom ហើយនេះ E Y O T អញ្ចឹង fluor របស់យើងអេឡិចត្រូនរបស់យើងបើសិនជាយើងរាប់មើលមកនេះមានតែប្រមាណទេមានតែ5 5 9ទេឃើញទេមានតែ9ទេប៉ុន្តែបើ chlor មានលើ9ដោយសារតែវាមាន3សន្ទប់ហើយ brom វិញមាន14សន្ទប់ហើយ iod មាន15សន្ទប់អញ្ចឹងកាលណាសន្ទប់កាន់តែឡើងកាន់តែច្រើនណាអញ្ចឹងអេឡិចត្រូនតាមសន្ទប់មួយមួយក៏កាន់តែច្រើនដែរអញ្ចឹងកាលណាអេឡិចត្រូនកាន់តែច្រើនមានន័យថា probab ដែលធ្វើឲ្យអេឡិចត្រូននឹងអាចរត់ផ្លាស់ទីបានក៏មានច្រើនកន្លែងដែរអញ្ចឹងពេលណាមួយដែលអេឡិចត្រូនវាផ្លាស់ទីទៅខាងណាច្រើនជាងគេនឹងធ្វើឲ្យខាងហ្នឹងគឺមានប៉ូលប៉ូលដកកើតឡើងហើយខាងដែលខ្វះអេឡិចត្រូននេះនឹងមានប៉ូលបូកអញ្ចឹងប៉ូលដកហ្នឹងក៏វារៀងខ្លាំងដែរបើកាលណាអេឡិចត្រូនកាន់តែច្រើនទៅផ្ដុំចូលគ្នាទៅហ្នឹងអញ្ចឹងធ្វើឲ្យវាហ្នឹងគឺមានចំនួនពុះពុះជាងគេតែម្ដងប៉ុន្តែបើ fluor chlor brom វិញគឺអេឡិចត្រូនវាអត់ទៅអត់សូវច្រើនទេអញ្ចឹងនឹងធ្វើឲ្យចំនួនពុះរបស់វាក៏ទៅជាជាងគេដែរឃើញអាហ្នឹងគឺបែបយើងគិតអញ្ចឹងអញ្ចឹងចំពោះប្រភេទសមាធិកូវឡង់មិនប៉ូលែវារងកម្លាំងរបាយលន្ដនអញ្ចឹងភាពខ្លាំងរបស់វាគឺអាស្រ័យទៅនឹងចំនួនអេឡិចត្រូនក៏ដូចជាយើងអាចនិយាយថាម៉ាស់របស់វាក៏បានដែរតើកាលណាម៉ាស់ច្រើនចំនួនអេឡិចត្រូនរបស់វាក៏ច្រើនដូចគ្នាដែរអញ្ចឹងគឺយើងគិតទៅតាមផ្លូវហ្នឹងអញ្ចឹងដើម្បីកាន់តែច្បាស់លោកគ្រូក៏មានសំណួរបន្ថែមទៀតដែរដែលជាសំណួរទី5បាទសំណួរទី5គេថាតើមួយណាដែលមានចំនួនចម្ពោះខ្ពស់ជាងបាទអញ្ចឹងចម្លើយកខ្លចម្លើយខគឺ PH3ចម្លើយកអនអេស៊ីអលនិងចម្លើយខគឺទឹកបាទអញ្ចឹងបងប្អូនមានរយៈពេល30វិនាទីដើម្បីឆ្លើយទៅកាន់សំណួរទី5នេះអញ្ចឹងបងប្អូនទៅគិតមើលតើយើងគួរតែរើសយកចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវរវាងករហូតដល់ខនេះអញ្ចឹងយើងត្រូវមើលសមាសធាតុទាំង4ហ្នឹងអញ្ចឹងសមាសធាតុ4ហ្នឹងគឺខុសគ្នាទាំងអស់កអញ្ចឹងគឺជាប្រភេទកូវឡង់មិនប៉ូលែអញ្ចឹងទៅហើយខជាប្រភេទកូវឡង់ប៉ូលែហើយកជាប្រភេទអ៊ីយ៉ងនិងខគឺជាប្រភេទកូវឡង់ប៉ូលែអញ្ចឹងយើងត្រូវប្រៀបធៀបហើយតើប្រភេទសមាសធាតុអ៊ីយ៉ងសមាសធាតុកូវឡង់ប៉ូលែហើយនិងសមាសធាតុកូវឡង់មិនប៉ូលែតើមួយណាដែលគួរតែមានចំនួនពុះខ្ពស់ជាងអញ្ចឹងពេលដែលយើងគិតបានប៉ុណ្្នឹងហើយគឺយើងនឹងអាចរើចម្លើយឃើញហើយបាទអញ្ចឹងចម្លើយត្រឹមត្រូវរបស់យើងគឺចម្លើយកូគឺសូយ៉ងខ្លោរួព្រោះសូយ៉ងផលរួគឺជាសមាសធាតុអ៊ីយ៉ងអញ្ចឹងសមាសធាតុអ៊ីយ៉ងកម្លាំងទំនាញវាគឺខ្លាំងហើយដោយសារតែ
វាកើតឡើងហ្នឹងគឺដោយការបោះអេឡិចត្រុងទៅឲ្យគ្នាទៅវិញទៅមកអញ្ចឹងធ្វើឲ្យវាហ្នឹងគឺមានបន្ទុកបូកនិងបន្ទុកដកដែលវាខំជាប់គ្នាខ្លាំងមាំខ្លាំងពិបាកក្នុងការផ្ដាច់ប៉ុន្តែបើសិនជាសមាជិកគោប្រឡងប៉ូលែវិញអាហ្នឹងគឺពិបាកដែរប៉ុន្តែរៀងងាយជាងអ៊ីយ៉ងដោយសារអីវាអត់អាចចេញជាបន្ទុកទេគឺវាចេញតែប៉ូលបូកនិងប៉ូលដកនៅលើខ្លួនវាទេអញ្ចឹងគឺយើងរៀងស្រួលផ្ដាច់ជាងអាអ្នកដែលមានបន្ទុកខំជាប់គ្នាស្អិតខ្លាំងអញ្ចឹងទៅប៉ុន្តែដល់ពេលចំពោះប្រភេទសមាជិកគោប្រឡងដែលមិនប៉ូលែវិញចាហ្នឹងអត់មានបន្ទុកអីទេអញ្ចឹងវាមូលគេរបស់វាក៏អត់សូវខំគ្នាអត់សូវចាប់គ្នាជាប់ខ្លាំងដែរអញ្ចឹងនឹងធ្វើឲ្យចំនួនពូរបស់វាក៏ទៅជាបង្កេដែរអញ្ចឹងហើយបានចម្លើយត្រឹមត្រូវរបស់យើងគឺយើងជ្រើសរើសរូបចម្លើយគោដែលជាសមាជិកអ៊ីយ៉ងគឺជាសូយ៉មខ្លខ្លរួននឹងតែម្ដងអញ្ចឹងយើងទៅចាំទៅចំពោះសមាជិករបស់យើងមាន3មានសមាជិកអ៊ីយ៉ងសមាជិកគោប្រឡងប៉ូលែហើយនិងសមាជិកគោប្រឡងមិនប៉ូលែអញ្ចឹងសមាជិកអ៊ីយ៉ងមានចំនួនពូកពូជាងគេបន្ទាប់មកសមាជិកគោប្រឡងប៉ូលែហើយនិងចុងក្រោយគឺគោប្រឡងមិនប៉ូលែហ្នឹងគឺមានចំនួនចំពោះគឺទាបជាងគេឬក៏បើសិនជាយើងគិតទៅលើសម្ព័ន្ធក៏បានដែរបើសិនជាយើងគិតទៅលើសម្ព័ន្ធបើសិនជាសមាជិកហ្នឹងមានសម្ព័ន្ធអ៊ីយ៉ងអញ្ចឹងចំនួនពូករបស់វាក៏ខ្ពស់ជាងគេហើយបើសិនជាសមាជិកហ្នឹងមានកម្លាំងឌីប៉ូលឌីប៉ូលនៅក្នុងហ្នឹងអញ្ចឹងក៏ធ្វើឲ្យចំនួនពូករបស់វាក៏ខ្ពស់ដែរប៉ុន្តែទាបជាងសមាជិកអ៊ីយ៉ងហើយក្នុងឌីប៉ូលឌីប៉ូលហ្នឹងគឺវាមានកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនបន្ថែមទៀតបើសិនជាមានកម្លាំងសម្ព័ន្ធអ៊ីដ្រូសែនបន្ថែមទៀតគឺនឹងធ្វើឲ្យកលែងហ្នឹងគឺនឹងមានចំនួនពូកក៏កាន់តែខ្ពស់ដែរហើយនឹងកម្លាំងដែលខ្សោយជាងគេនោះគឺកម្លាំងរបាយលំដន់តែម្ដងដោយសារអីគេដោយសារតែកម្លាំងរបាយលំដន់គឺជាកម្លាំងមួយដែលប្រទាញគ្នានៅពេលណាដែរមានអេឡិចត្រូនហ្នឹងគឺច្រើនដែលវារត់ឆ្លាស់គ្នាទៅវាទៅចំកលែងណាមួយដែលច្រើនគឺនឹងវានឹងទប់ជាប់គ្នាបានចឹងទៅចឹងធ្វើឲ្យវានឹងគឺខ្សោយជាងគេបាទអញ្ចឹងរូបភាពដែលបងប្អូនអាចមើលបានដែរនេះដូច A នេះចឹងគឺតំណាងឲ្យប្រភេទសមាជិកគោប្រឡងដែលមិនប៉ូលែដែលរងកម្លាំងរបាយលំដន់អញ្ចឹងគឺវាអត់មានពលបោកក៏ដូចជាអត់មានពលដកទេប៉ុន្តែចំពោះ acid chloride វិញចំពោះ acid chloride វិញគឺមិនដែរគឺវាមានពលបោកផងហើយវាមានពលដកផងឃើញទេអញ្ចឹងនឹងធ្វើឲ្យពលទាំងពីរហ្នឹងគឺទាញគ្នាចំណែកឯកម្លាំងរបាយលំដន់វិញចំណែកឯកម្លាំងរបាយលំដន់វិញសំដៅចំណែកឯសមាជិកអ៊ីយ៉ងវិញសមាជិកអ៊ីយ៉ងវិញគឺមិនគឺវាកើតឡើងដោយការបោះអេឡិចត្រូនឲ្យគ្នាតែម្ដងអញ្ចឹងកាលណាបោះអេឡិចត្រូនឲ្យគ្នាអញ្ចឹងនឹងធ្វើឲ្យកម្លាំងទំនាញវាទាំងពីរហ្នឹងគឺខ្លាំងដោយសារតែវាមានបន្ទុកបូកហើយនឹងបន្ទុកដកដាច់ដោយឡែកពីគ្នាតែម្ដងបាទអញ្ចឹងនេះហើយដែលជាហេតុធ្វើឲ្យយើងជ្រើសរើសយកសមាជិកអ៊ីយ៉ងហ្នឹងគឺមានចំនួនពូកខ្ពស់ខ្ពស់ជាងគេបាទអញ្ចឹងអ្វីដែលសំខាន់នៅថ្ងៃនេះទី1ពាក្យថាសមាជិកអ៊ីយ៉ងគឺចំនួនពូកទៅខ្ពស់ជាងគេបន្ទាប់មកបានចូលដល់សមាជិកគោប្រឡងប៉ូលែហើយនឹងសមាជិកគោប្រឡងមិនប៉ូលែហ្នឹងគឺទាបជាងគេឬក៏បើសិនជាសម្ព័ន្ធវិញសម្ព័ន្ធអ៊ីយ៉ងខ្ពស់ជាងគេបន្ទាប់មកកម្លាំងឌីប៉ូលីប៉ូលបន្ទាប់មកកម្លាំងរបាយលំដន់ហ្នឹងគឺរៀងខ្សោយជាងគេហើយចំពោះសមាជិកអ៊ីយ៉ងភាពខ្លាំងរបស់វាអាស្រ័យនឹងចំនួនបន្ទុកហើយនឹងកម្មអ៊ីយ៉ងបើសិនជាចំនួនបន្ទុកកាន់តែធំអញ្ចឹងធ្វើឲ្យចំនួនពុះកាន់តែខ្ពស់ឬក៏មួយទៀតបើសិនជាកម្មរបស់អ៊ីយ៉ងវាកាន់តែតូចក៏ធ្វើឲ្យចំនួនពុះកាន់តែខ្ពស់ដែរហើយចំពោះសមាជិកគោប្រឡងប៉ូលែវិញអញ្ចឹងយើងមើលទៅលើភាពប៉ូលែរបស់វាបើសិនជាមួយណាដែលមានភាពប៉ូលែរខ្លាំងជាងគេគឺមួយហ្នឹងមានចំនួនពុះខ្ពស់ជាងគេឬក៏មានសម្ព័ន្ធអ៊ីដ្រូសែនបន្ថែមទៀតក៏នឹងធ្វើឲ្យវាហ្នឹងមានចំនួនពុះកាន់តែខ្ពស់ដូចគ្នាដែរហើយសម្ព័ន្ធអ៊ីដ្រូសែនបើសិនជាមានហើយជាសម្ព័ន្ធដែលខ្លាំងហើយអាចចងបានច្រើនជាងគេទៀតក៏ធ្វើឲ្យវាហ្នឹងចំនួនពុះក៏កាន់តែខ្ពស់ដែរចំណែកឯប្រភេទគោប្រឡងមិនប៉ូលែវិញអញ្ចឹងអាស្រ័យទៅលើតែចំនួនអេឡិចត្រូនទេឬក៏យើងអាចនិយាយថាសមាមជាមួយម៉ាស់ក៏បានដែរបើសិនជាប្រភេទគីមីហ្នឹងមានម៉ាស់ធំជាងគេឬក៏មានចំនួនអេឡិចត្រូនច្រើនជាងគេអញ្ចឹងប្រភេទមួយហ្នឹងគឺនឹងមានចំនួនពុះគឺខ្ពស់ជាងគេដូចគ្នាដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺលោកគ្រូក៏សូមបញ្ចប់ទៅនឹងដូចគ្នាហើយក៏អរគុណបងប្អូនដែលខំតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៅទៀតសូមអរគុណច្រើនសូមជម្រាបលា